ដែលនាងតូចបូរីចូលនោះគឺជារូងភ្នំសត្វខ្លា នាងតូចបូរីមានការភ័យខ្លាចជាខ្លាំង ហើយនាងបូរីបានធ្វើពុតជាតក់ស្លុតក៏រត់ចេញ ដោយទុកឲ្យនាងបូរីនៅតែម្នាក់ឯង។ នាងបូរីមានការឈឺចាប់យ៉ាងខ្លាំងទាំងផ្លូវកាយទាំងផ្លូវចិត្ត ក៏បានដឹងថានាងណាំវ៉ាគឺជាម្ដាយរបស់ខ្លួន ក៏មានអារម្មណ៍ខកចិត្តចំពោះម្ដាយដែលមិនស្រឡាញ់ខ្លួន។ នាងតូចពោះពណ៌ខ្មៅអង្គុយយំនិងមានការអន់ចិត្ត ចាប់ផ្ដើមមានគំនិតគុំគួន។ នៅថ្ងៃមួយក្មេងទាំងពីរបានជួបគ្នា និងបានរត់លេងជាមួយគ្នា ក៏បានរត់ចូលទៅក្នុងព្រៃ។ នាងតូចបូរីមានចិត្តច្រណែននឹងនាងតូចបូរីដែលទទួលបានការស្រឡាញ់ពីប្រជាជននៅក្នុងភូមិ។ ក្នុងពេលនោះដែរ នាងតូចបូរីបានធ្វើល្បិចឲ្យនាងតូចបូរីរត់ចូលរូងភ្នំដ៏ជ្រៅនៅក្នុងព្រៃ ហើយនាងតូចបូរីក៏បានរត់ចេញមកវិញយ៉ាងលឿន។ រូងភ្នំដែលនាងតូចបូរីចូលនោះគឺជារូងភ្នំសត្វខ្លា។ នាងតូចបូរីមានការភ័យខ្លាចជាខ្លាំង ប៉ុន្តែសំណាងល្អដែលសត្វខ្លាមិនបានធ្វើអី ហើយនាងមិនមានរបួស។ នាងតូចបូរីបានរកឃើញផ្លូវរត់គេចចេញពីរូងភ្នំដោយសុវត្ថិភាព។ ពេលវេលាចេះតែកន្លងទៅ បន្ទាប់មកទៀត នាងបូរីបានធ្វើល្បិចឲ្យនាងបូរីចូលទៅក្នុងព្រៃដែលមានសត្វពេញពីងយក្សកំពុងរស់នៅ ហើយនាងបូរីបានធ្វើពុតជាតក់ស្លុតក៏រត់ចេញ ដោយទុកឲ្យនាងបូរីនៅតែម្នាក់ឯងឲ្យប្រឈមមុខនឹងសត្វពេញពីងយក្ស។ នាងបូរីភ័យខ្លាំងរហូតដល់ញ័រខ្លួន ប៉ុន្តែនាងព្យាយាមរក្សាភាពស្ងៀមស្ងាត់ និងរកឃើញផ្លូវគេចចេញពីពេញពីងយក្ស។ រឿងនេះបានធ្វើឲ្យអ្នកភូមិបានដឹង និងមានការស្អប់នាងបូរីកាន់តែខ្លាំង។ នាងបូរីមិនបានខឹងនឹងនាងបូរីទេ ព្រោះថាក្នុងចិត្តនាងបូរីមានចិត្តល្អនិងអំពើល្អ ហើយនាងនៅតែស្រឡាញ់នាងបូរី និងមិនខ្វល់រឿងដែលនាងបូរីបានធ្វើដាក់មកលើខ្លួន។ នៅថ្ងៃមួយ នាងទាំងពីរបានរត់លេងតាមដងទន្លេ ហើយនាងបូរីបានធ្លាក់ចូលទៅក្នុងទឹក ហើយនាងមិនចេះហែលទឹកឡើយ។ នាងបានស្រែកឲ្យគេជួយដោយចៃដន្យ។ នៅពេលនោះមានបុរសរូបស្អាតម្នាក់ឈ្មោះខៃរ៉ាបានដើរមកមើល ក៏បានឃើញនាងបូរីលង់ទឹក ក៏បានលោតចូលទៅជួយយ៉ាងលឿន ហើយក៏បានជួយនាងដោយសុវត្ថិភាព។ នាងបូរីអង្គុយគិតថាខ្លួនបានធ្វើខុស និងមានការអៀនខ្មាស់សោកស្ដាយចំពោះទង្វើរបស់ខ្លួន ហើយនាងបូរីបានទៅដល់ផ្ទះវិញ។ ម្ដាយរបស់នាងបានឃើញនាងស្រតាក់ខ្លួនជោគនិងញ័រខ្លួនជាខ្លាំង។ នាងបូរីបានប្រាប់រឿងទាំងអស់ដែលបានកើតឡើងទៅម្ដាយរបស់ខ្លួន។ នាងណាំវ៉ាបានខឹងជាខ្លាំង ក៏បានទៅធ្វើបាបនាងបូរី ក៏បានយកដំបងមកវាយទៅលើនាងបូរីយ៉ាងខ្លាំង។ នាងបូរីមានការឈឺចាប់យ៉ាងខ្លាំងទាំងផ្លូវកាយទាំងផ្លូវចិត្ត ក៏បានដឹងថានាងណាំវ៉ាគឺជាម្ដាយរបស់ខ្លួន ក៏មានអារម្មណ៍ខកចិត្តចំពោះម្ដាយដែលមិនស្រឡាញ់ខ្លួន ក៏បានរត់គេចចេញទៅ ក៏បានចូលទៅក្នុងព្រៃ។ ក្នុងពេលនោះដែរ នាងបូរីក៏បានចូលទៅដល់រូងភ្នំមួយ ហើយក៏បានយំសោកសៅជាខ្លាំង និងនឹកដល់ម្ដាយរបស់ខ្លួន ហើយនាងក៏គិតចង់ត្រឡប់ទៅផ្ទះវិញ តែនាងខ្លាចគេថាមើលឃើញថាជាមនុស្សអាក្រក់។ ខណៈពេលដែលនាងកំពុងអង្គុយយំនោះ មានពស់ពណ៌ខ្មៅមួយយ៉ាងធំលូនមករកនាង។ ពស់នោះមានមុខប្រឡាក់និងឈាមដែលគួរឲ្យខ្លាច ប៉ុន្តែពស់នោះមិនបានធ្វើអីនាងឡើយ។ ពស់នោះវាលមកចិត្តនាង ហើយនិយាយទៅកាន់នាងថា នាងបូរី ឯងមិនត្រូវខ្លាចអ្នកណាឡើយ ខ្ញុំនឹងជួយនាងដោយ ការចង់ដឹង នាងឲ្យពស់និយាយបន្តទៀតពស់បានបន្តថាខ្ញុំដឹងរឿងនាង កំពុងរងទុក្ខនិងគ្មានអ្នកណា បារម្ភពីខ្លួនឡើយខ្ញុំស្រឡាញ់នាងហើយខ្ញុំក៏ចង់នៅក្បែរនាង នាងតូចឯងដែរខ្ញុំនឹងការពារនាងតូចឯងងាកមកមើលនាងណាំវ៉ាបានបារម្ភពីនាងបូរីដែលមិនទាន់ត្រឡប់មកផ្ទះវិញហើយក៏បានសួរអ្នកភូមិអ្នកភូមិគ្មានអ្នកណាដឹងឡើយនាងណាំវ៉ាបានសុំឲ្យអ្នកភូមិជាច្រើនអ្នកជួយតាមរកនាងបូរីតែពួកគេនៅតែរកមិនឃើញរយៈពេលជាច្រើនឆ្នាំកន្លងទៅ នាងបូរីក៏បានធំវិញក្រមុំហើយមានសម្រស់ស្រស់ស្អាត និងមានសមត្ថភាពប្រើមន្តវិជ្ជាការដែលមន្តវិជ្ជាការទាំងនោះបង្រៀនដោយស្ដេចពស់យក្សពណ៌ខ្មៅពេលនោះពស់យក្សបានប្រែក្រឡាខ្លួនទៅជាមនុស្សស្ត្រីចំណាស់ម្នាក់ហើយបានប្រាប់ការពិតទៅដល់នាងបូរីថានាងណាំវ៉ាមិនមែនជាម្ដាយបង្កើតរបស់នាងទេ គ្រាន់តែជាម្ដាយចិញ្ចឹមតែប៉ុណ្ណោះម្ដាយរបស់នាងពិត គឺនាងម៉ារីរ៉ាត់ដែលជាកូនក្រមុំស្ដេចនាគនៅបាតសមុទ្រភាគខាងត្បូងដែលមានស្នេហាជាមួយមនុស្សក៏មានបាប នៅពេលដែលនាងម៉ានីរ៉ាត់មានកូនក៏បាបនោះបានធ្វើឲ្យកូនរបស់នាងក្លាយជាកូនពស់ទៅវិញ ដែលមិនមែនជាកូនពស់នាងបូរីបានលើពស់យក្សនិយាយរឿងរ៉ាវប្រាប់ខ្លួននាងបូរីមានការខឹងជាខ្លាំងហេតុអ្វីបានជាគ្មានអ្នកណាស្រឡាញ់នាងតាមមកពីខ្ញុំសម្បុរខ្មៅឬមិនស្អាតពស់យក្សពណ៌ខ្មៅបានបន្តនិយាយទៀតថា បើនាងអាចយកគុជវិទ្យមន្តក្នុងឋានបាទប្រជុំនាគនោះអ្នកដែលធ្វើបាបនាង ឬមើលងាយនាងនឹងក្លាយជាថ្ម មិនថាទេវតាឬយក្សក៏មិនអាចទប់ទល់នឹងអំណាចគុជវិទ្យមន្តនោះបានដែរពេលនោះនឹងគ្មានអ្នកណាមកធ្វើបាបនាង ឬមើលងាយនាងទៀតទេ នាងនឹងខ្លាំងពូកែជាងគេនឹងអាចគ្រប់គ្រងពិភពលោកនេះបាន នាងបូរីដោយជឿជាក់ពាក្យសម្ដីរបស់ពស់យក្សខ្មៅនៅថ្ងៃបន្ទាប់មកនាងក៏បានធ្វើដំណើរទៅមាត់សមុទ្រហើយក៏បានលោតចូលទៅក្នុងបាតសមុទ្រភ្លាមភ្លាមៗនាងបានធ្វើពុតជាមិនចេះហែលទឹកហើយលិចចូលបាតសមុទ្រពេលនោះដែរស្រាប់តែមាននាគមួយក្បាលបានមកចាប់នាងចូលទៅក្នុងបាតសមុទ្រនៃភាគខាងត្បូង។